ូមគោរពជំរាបសួរពុកម៉ែបងប្អូនស្វាគមន៍មកកាន់ Channel មន្តុលរយន្តបាទនៅថ្ងៃនេះដែរខ្ញុំមានរយន្ត Samsung បាទ15កៅអីពណ៌សបាទឆ្នាំ2000ដើម្បីធ្វើការ live លក់ជូនដល់ពុកម៉ែបងប្អូនដែលកំពុងតែស្វែងរកបាទនៅប្រភេទរយន្ត Samsung នេះបាទដើម្បីយកទៅប្រើប្រាស់ប្រកបអាជីវកម្មបាទដឹកបុគ្គលិកសន្តាគារក្រុមហ៊ុនកាស៊ីណូរោងចក្រដាក់សាលារៀនរថឈ្នួលឬក៏ពុកម៉ែបងប្អូនចង់យកទៅប្រកបអាជីវកម្មដឹកទំនិញក៏អាចដឹកបានដែរណាបាទយើងដោះពូកវាខាងក្រោយចេញទៅដឹកបានដូចជាអង្គរចំណីសัตว์បន្លែផ្លែឈើអីបានគ្រប់ប្រភេទបាទសំខាន់ទៅលើការកែច្នៃរបស់បងប្អូនទេណាបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនបាទបានទស្សនាហើយចាប់អរំធ្វើការតំណាក់តំណងមកតាមលេខរបស់ខ្ញុំបាទដែលមាននៅខាងក្រោមចំណងជើងវីដេអូហ្នឹងគឺមាន3ប្រព័ន្ធណាបាទគឺមានស្មាតសេខាត់ហើយនិងមិត្តហ្វូនឬក៏ពុកម៉ែបងប្អូនអាចអញ្ជើញមកមើលផ្ទាល់មកទីតាំងឡានគឺនៅរាជធានីភ្នំពេញបាទអញ្ចឹងដើម្បីពុកម៉ែបងប្អូនបាទបានចំណេញពេលវេលាមុនអញ្ជើញមកមើលផ្ទាល់ហ្នឹងខ្ញុំនឹងថតបង្ហាញជូនលំអិតមួយជុំបាទផ្លាកលេខរបស់វាភ្នំពេញ TU បាទ7514ប្រភេទផ្លាកលេខវិញមាន OQ កូដណាបាទឯកសារវាមានពន្ធផ្លូវបាទជាហើយនឹងលទ្ធប័ត្របាទឯកសារមានគ្រប់បាទឯកសារមានគ្រប់ពន្ធផ្លូវ2022រួចហើយណាប៉ុន្តែខ្ញុំបងហើយប៉ុន្តែអត់ទាន់បានប័ណ្ណណាបាទធានាជូនឯកសារមានគ្រប់ណាបាទឡានស្អាតពុកម៉ែបងប្អូនណាបាទឡានធានាជូនឡានស្អាតអត់ប៉ះអត់បុកបាទគឺធានាជូនបាទឯកសារអីគឺមកសែនតែម្ដងបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូននៅតាមបណ្ដាខេត្តនានាបាទដែលកំពុងតែស្វែងរកបាទនៅប្រភេទរថយន្ត Samsung 15កៅអីបាទពណ៌សនេះបាទមើលហើយទស្សនាចាប់អារម្មណ៍បាទតំណាក់តំណងមកណាបាទតាមលេខរបស់ខ្ញុំបាទនៅខាងក្រោមចំណងជើងវីដេអូហ្នឹងគឺមាន3ប្រព័ន្ធណាបាទមើលហើយពេញចិត្តចាប់អារម្មណ៍បាទអាចអញ្ជើញមកមើលផ្ទាល់បើមិនពេញចិត្តទេកុំឡើងមកអីបាទកុំឲ្យខាតជើងខកពេលវេលាខាតពេលវេលាណាបាទបាទឥឡូវយើងមើលទស្សនាមួយជុំទៅបាទខ្ញុំថតបង្ហាញជូនលំអិតមួយជុំដើម្បីពុកម៉ែបងប្អូនបាទមានភាពងាយស្រួលក្នុងការទស្សនាណាបាទបាទសម្រាប់តម្លៃអីគឺយើងអាចចរចាបានណាតម្លៃអីក៏ខ្ញុំដាក់ខាងក្រោមចំណងជើងវីដេអូដែរបាទសំខាន់តម្លៃយើងអាចចរចាបានអូខេឥឡូវយើងទៅមើល data វាខាងក្នុងណាបាទ data វាខាងក្នុងអាវស្វាអាវគឺស្អាតណាបាទនេះអាវស្វាអាវគឺស្អាតតែម្ដងណាបាទនេះក្លុកលៀតវាអីក៏ស្អាតដែរណាបាទក្លុកលៀតវាបាទតែឥឡូវយើងទៅមើលខាងក្នុងខាងក្នុងដងណាបាទបាទនេះខាងក្នុងវាបាទពូកអីបាទមានស្រោមស្អាតណាបាទស្រោមថ្មីស្អាតកំរាលពូកវាំងណោនេះគឺមិនសែតតែម្ដងណាបាទមិនសិនតិចមិនសិនឯងចេះស្រឹកបាទបាទតាប់ឡូតាប់អីគឺស្អាតណាស់បាទមានបាក់បាយមានបាត់បងអីគ្រឿងជួរមានតាប់ឡូតាប់អីគឺស្អាតណាស់បាទជួរក្នុងអីគឺស្អាតអត់មានឆ្កេះឆ្កូតអត់មានអីទេណាស់បាទគឺស្អាតតែម្ដងបាទនេះជួរវាខាងក្នុងបាទឃើញហ៎ស្អាតបាទស្អាតបាទកំរាលសំពុះវាំងណោនេះគឺមកសែតតែម្ដងបាទពុកម៉ែបងប្អូនបាទយកទៅគឺប្រើតែម្ដងបាទអត់មានប្រវាក់ខាត់ពេលវេលាក្នុងការរៀបចំតុបតែងទៀតទេបាទកំរាលសំពុះវាំងណោនេះគឺមកសែតតែម្ដងណាបាទអូខេឥឡូវយើងទៅមើលវាបាទមើលបាទវាម្ដងបាទនេះបាទវាបាទស្អាតណាស់បាទបាទវាឃើញទេបាទបាទមេ
ជាប់បាទមេអបលេខមេជាប់អបលេខនេះនៅស៊ីនស៊ីនរបស់វាទាំងអស់ណាបាទនេះបាទបាទកែងកាក្រៅនេះកែងខាងក្រៅបាទណាស៊ីស៊ីលោកអស់បាទកែងវាខាងក្រៅណាបាទបាទនេះបាទទៀតបាទស្អាតណាស់បាទអូខេបាទសង្ឃឹមថាវីដេអូនេះនឹងបានចំណេញពេលវេលាច្រើនបាទសម្រាប់ពុកម៉ែបងប្អូនបាទដែលកំពុងតែស្វែងរកបាននៅប្រភេទរថយន្ត Samsung 15កៅអីពណ៌សឆ្នាំ2000បាទដើម្បីយកទៅប្រើប្រាស់ប្រកបអាជីវកម្មរកប្រាក់ចំណូលនោះបាទហើយសម្រាប់ពុកម៉ែបងប្អូនបាទបានចូលទស្សនាហើយសូមជួយចុច Subscribe ម្នាក់មួយផងបាទហើយនឹងចុចលើរូបគេដឹងផងធ្វើដូចនឹងដើម្បីមានភាពងាយស្រួលទទួលបានព័ត៌មានលើក្រោយទៀតបាទនៅពេលដែលខ្ញុំមានឡានដល់ថ្មីខ្ញុំអាប់ឡូតទៅពុកម៉ែបងប្អូននឹងទទួលបានព័ត៌មានដោយស្វ័យប្រវត្តិតែម្ដងណាបាទអញ្ចឹងជាចុងក្រោយនេះក៏សូមអរគុណបាទរាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទហើយក៏សូមជូនពរពុកម៉ែបងប្អូនបាទរាល់ទទួលទានមានបានគ្រប់គ្រប់គ្នាបាទសូមអរគុណសូមជម្រាបលាហើយសូមបិទការឡាយក្រុមនេះផងដែរបាទ